ហើយទទួលបានចំណេះដឹងខ្លាំងជាងខ្ញុំបាទបងប្អូននៅប្រទេសកូឡុំប៊ីទាំងអស់ដែលខ្ញុំចង់ឲ្យបងប្អូនដែលបង្ហាញនៅអរិយធម៌របស់បងប្អូនមកដល់ប្រទេសកម្ពុជារបស់យើងខ្ញុំផងអញ្ចឹងបាយបាយបងប្អូន